ថ្ងៃនេះសូមនិយាយបានថាជួបរបស់ពិតហើយបងប្អូនតាំងពីចេះញ៉ាំមិនអាំងមកមិនដែលញ៉ាំមិនអាំងនៅហាងណាត្រូវមាត់ដូចហាងរបស់ចែចានិចអាំងនៅទីរួមស្រុកកលាញ់នេះទេបងប្អូនហាងរបស់គាត់នៅបងប្អូនអើយគឺគាត់យកមិនស្រែពិតពិត100%យកមកអាំងលក់ញ៉ាំទៅគឺមានរសជាតិមានជាតិឆ្ងាញ់ខ្លាំងមែនទែនបងប្អូនជាពិសេសការប្រឡាក់គ្រឿងរបស់គាត់មកល្មមបងប្អូនគឺមកឆ្ងាញ់ញ៉ាំទៅគឺជក់មាត់ញ៉ាំទៅគឺនឹកឃើញតែរសជាតិថាមិនអាំងរបស់គាត់មិនអាំងរបស់គាត់គឺឆ្ងាញ់ឆ្ងាញ់ខ្លាំងជាពិសេសបងប្អូននៅហាងរបស់គាត់មិនត្រឹមតែមានលក់មិនអាំងទេមានលក់ខ្នប់ប្រហុកមានលក់អង្កែបបោកអាំងមានលក់ឈាមមិនរុំជាមួយអ្នកពោះវៀនមិនអាំងមានលក់គ្រឿងក្នុងហើយជាពិសេសមានលក់ចង្ការមិនអាំងទៀតបងប្អូនគឺមុខម្ហូបថ្មីចេះទាំងម្ដងថ្មីសម្រាប់ខ្ញុំណាបងប្អូននៅពីមុនមកគឺខ្ញុំមិនដែលដឹងថាគេគេយកចង្ការមិនទៅអាំងទេបើនិយាយពីតម្លៃវិញខ្ញុំគិតថាមកសមរម្យហើយបងប្អូនសម្រាប់មិនអាំងមួយអាតូច25,000អាធំត្រឹសបន្តិចទៅ27,000 30,000អញ្ចឹងណាបងប្អូនតាមតូចតាមធំបាទតូចខ្ញុំគិតថាមួយញ៉ាំ2នាក់3នាក់គឺមួយឆ្អែតបងប្អូនចាហើយបាយគឺមកប្រអប់មកពឿនអីទៀតមកគឺដាក់ទៅមកតឹងពោះទាំងម្ដងចាហើយក្នុងមួយថ្ងៃគឺគិតលក់អស់150ក្បាលទៅ200ក្បាលបងប្អូនអើយមួយថ្ងៃបុណ្យទានគឺគិតតឡើងទៅតាមនោះចាហើយដូចដែលបងប្អូនឃើញជាក់ស្ដែងឯងកលែងរបស់គិតគឺលក់ដាច់ខ្លាំងមែនទែនចក្រានអាំងគឺតូឡើង2 3កលែងបានតបទួលជាមួយអ្នកញ៉ាំជឿប៉ុណ្ណាហើយបើសិនជាបងប្អូនចង់ញ៉ាំអីទើបតែឆាប់ទៅបន្តិចណាម៉ោងថ្ងៃខ្លះម៉ោង2 10ម៉ោង1ម៉ោង2យ៉ាងយូរអីនោះគឺហាងគិតលក់អស់ហើយបងប្អូនបើនិយាយពីទឹកជ្រលក់វិញហ្នឹងបងប្អូនអើយខ្ញុំសូមសរសើរគិតប៉ាកែរនឹកឆ្នៃមែនទែនរាល់ដងខ្ញុំធ្លាប់តែឃើញគេធ្វើត្រីកោះកុងនិងខ្ទឹមម្ទេសឆៅឬមួយក៏យើងយកទៅស្រុះបងប្អូនតែកន្លែងហាងគិតនេះអត់ទេបងប្អូនអើយគឺគិតយកខ្ទឹមជាមួយម្ទេសទៅលីងឡើងមានក្លិនឈ្ងុយបានគិតយកមកធ្វើចេញជាទឹកត្រីកោះកុងណាដល់ពេលយើងយកទៅជ្រលក់ជាមួយសាច់មិនអាំងបងប្អូនអើយគឺថាជ្រលក់ទៅគឺថាមានរសជាតិចាប់ជាតិគ្នាឆ្ងាញ់ខ្លាំងមែនទែនសម្រាប់ទីតាំងហាងកាន់តែងាយស្រួលរកទៀតបងប្អូនបើយើងមកពីខាងបន្ទាយមានជ័យជិះដល់កាហ្វេ361មុនហួស1គីឡូដីយើងឃើញស្ពានថ្មមួយហួសមិនទីនៅខាងឆ្វេងដៃឃើញហាងគិតហើយបងប្អូនគឺហាងគិតគឺនៅឆ្វេងដៃនេះឯងបងប្អូនគឺងាយស្រួលរកមែនទែនសម្រាប់យើងមកពីខាងសៀមរាបវិញគឺដល់ហាងចែចានិចមុននៅខាងស្ដាំដៃរួចបានដល់កាហ្វេ361ណាបងប្អូនចានេះគឺជាហាងរបស់គាត់បងប្អូនគឺគាត់លក់សាមញ្ញមែនទែនលក្ខណៈគ្រួសារបើយើងមិនចាប់អារម្មណ៍គឺអត់ដឹងទេបងប្អូនហើយខ្ញុំមកជិះទៅហួសមកហួសប្រហែលដងហើយខ្ញុំដឹងនេះគឺតាមរយៈបងស្រីខ្ញុំទេដោយសារតែគាត់ឡើងមកលេងអីចឹងទៅក៏គាត់ទិញផ្ញើឲ្យញ៉ាំណាបងប្អូននិយាយរួមទៅណាបងប្អូនខ្ញុំញ៉ាំទៅគឺមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនដូច្នេះខ្ញុំក៏ចង់យកមកចែករំលែកជូនដល់បងប្អូនទាំងអស់គ្នា។